ឮមីងរៀបរាប់មិនដឹងថាពិបាកណាអញ្ចឹងចូលរួមចំណែកជួយគ្រប់គ្រងផង ចា ឥឡូវរឿងដែលហួសចិត្តបំផុតនោះគឺថោកមហាសែនថោក ហ្នឹងហើយមហាសែនថោក មីងក៏ថាថោកមហាសែនថោកមិនមែនថោកអីទេមិនមែន BA ថោកទេ ពីអេថោកឯថោកកត្រង នេះកត្រងនេះគូថោកសឹងតែមិនដឹកស្មាន ហ្នឹងហើយមិនមែន BA ថោកឯថោកកត្រង ថោកកត្រងពីមុនតាមឲ្យប្រាប់បាន ឲ្យបងប្អូនជួយគ្រប់គ្រងកត្រងខ្មែរបានថ្លៃផង បាទ កុំឲ្យថោកពេក បាទ ឲ្យ100ឲ្យបាន60000 70000ផង មួយបាន6 700ណាបងប្អូនយើង ចា ហើយបងប្អូនខ្លះឆ្ងល់ចេះទៀតហើយមីងឆ្ងល់វែងឆ្ងាយទៀតប៉ុន្តែខ្ញុំអត់បកស្រាយក្នុងវីដេអូនេះទុកឲ្យឆ្ងល់បណ្ដោយទៅបាទព្រោះគាត់ប្រកែកឆ្ងល់ពេកហ្នឹងវិញណាបងប្អូនកំពុងតែមើលហ្នឹងអ្នកខ្លះអត់សូវស្គាល់ហើយអត់សូវឲ្យតម្លៃទេបងប្អូនគួរតែងាកមកចាប់អារម្មណ៍និងឲ្យតម្លៃវិញមិនឃើញបានលឺមីងរៀបរាប់អាហ្នឹងថាពិបាកណាអញ្ចឹងចូលរួមចំណែកជួយគ្រប់គ្រងផង ចា ឥឡូវរឿងដែលហួសចិត្តបំផុតនោះគឺថោកមហាសែនថោក ហ្នឹងហើយមហាសែនថោក មីងក៏ថាថោកមហាសែនថោកមិនមែនថោកអីទេមិនមែន BA ថោកទេ BA ថោកឯថោកកត្រង នេះកត្រងនេះគូថោកសឹងតែមិននឹកស្មាន ហ្នឹងហើយមិនមែន BA ថោកឯថោកកត្រង ថោកកត្រង ពីមុនបាន100បាន50000មែនតែឥឡូវអត់បានទេ30000 40000ខំត្រង់អាកត្រងស្អាតបានបាន40000បើកត្រងក្តាប់មួយអត់ស្អាតអត់បានទេ ចុះតូចតូចទេបានមួយប្រហែល អាហ្នឹងហ៎ បាទបើធ្វើហើយ ធ្វើឲ្យដឹងបានមួយម៉ាត់បើខ្ញុំលក់100 100 ហ្នឹង100បានប្រហែលពួកតូចនេះ 100បាន20000 បាទ BA សិប្បកម្មខ្មែរសូមជំរាបសួរទៅកាន់បងប្អូនទាំងអស់គ្នាជាទីគោរពរាប់អានខណៈពេលនេះខ្ញុំកំពុងតែមានវត្តមាននៅក្នុងភូមិគោកបន្ទាយឃុំគោកបន្ទាយស្រុករលាបអៀខេត្តកំពង់ឆ្នាំងហើយបងប្អូនឃើញនឹងដៃខ្ញុំនេះមិនមែនប្រដាប់វាយពងទាគឺជាកត្រង់ប្រហុកប៉ុន្តែនេះគឺជាដំណាក់កាលចាប់ផ្ដើមអញ្ចឹងចង់ដឹងថាតើដំណាក់កាលនៃការធ្វើកត្រង់ប្រហុកវាមានភាពស្មុគស្មាញយ៉ាងណាហើយវាមានផលលំបាកអីខ្លះមានតែទៅជួបជាមួយអ្នកមីងផ្ទាល់ដែលគាត់ជាអ្នកធ្វើកត្រង់ប្រហុកអាជីពទើបគាត់អាចដឹងច្បាស់កន្លែងហ្នឹងជំរាបសួរអ្នកមីង ចា បាទក្មួយសូមការអនុញ្ញាតស្គាល់ឈ្មោះ ខ្ញុំឈ្មោះកៅសុខុន អ្នកមីងសុខុនណា កៅសុខុន សុខុន ចា បាទអ្នកមីងសុខុនបច្ចុប្បន្នប្រហែលហើយឆ្នាំនេះ អឺខ្ញុំអាយុ40ជាងហើយ 40ជាងហើយ ចា ហើយអ្នកមីងប្រកបមុខរបរធ្វើកថងប្រហុកនេះរយៈពេលប្រហែលមកហើយ អូយូរហើយ អត់អីទេអ្នកមីងតម្លាក់ដៃចុះចោះអត់អីទេបាទហើយយូរហើយហ្នឹងប្រហែលឆ្នាំហើយ ពី3ឆ្នាំហើយតាំងអឺពុកខ្ញុំនៅរត់តែខ្ញុំនៅទូចទូចមែន ហេនៅទូចទូចណា2 3ឆ្នាំមើលរនឹកឲ្យស្រួលបួលតាំងមើលចេះធ្វើតាំងពីអាយុប្រហែលប្រហែល ចេះធ្វើអាយុ10ឆ្នាំ ចុះឥឡូវ40ជាងហើយ ចា អញ្ចឹងមិនមែន2 3ឆ្នាំទេ មីងចង់លាក់កង្វត្តស្ដេចល្បីចង់លាក់កង្វត្តបាទនិយាយលេងទេអឺអឺកថងប្រហុកនេះមីងក្មួយចង់ដឹងអំពីដំណើរការនៃការធ្វើខ្ញុំឆ្ងល់ចេះឃើញគេធ្វើប៉ុណ្ណឹងហើយគេទុកសិនគេចាំបាច់ធ្វើអញ្ចឹងទៅអីមិនក៏មិនធ្វើពីដើមរហូតដល់រួចហ្មងទៅ អាហ្នឹងវាច្រើនអានេះគេចាប់ម្ដង3 3វត្តគេដាក់មេនេះ អូ អដាក់មេរួចបានគេឈប់សោកឈើចាក់ បាទ សោកឈើចាក់បានគេសោកបន្ទោះ សោកបានប៉ុណ្ណឹងទុកសិន ចាអាហ្នឹងគេហៅលើកហើយ អូអាហ្នឹងលើក ចា បើបើបើជាចង្អេឬក៏អីគេហៅដូចកគូតកបាតអីចឹងណាអាហ្នឹងណាលើកត្រឹមបន្តិចបន្តិចកប៉ិតកប៉ិតប៉ុណ្ណឹងហើយទុកសិនហើយ ចា បាទហើយតោះតែធ្វើអញ្ចឹងឲ្យបានច្រើនបានដល់ម៉ោងអឺគេធ្វើម៉េចត្បាញឬក៏ក្រងសរុប ត្បាញ ត្បាញសរុបណាមីងណា ចាសរុប អូពិបាកណាស់ហើយឥឡូវចង់សួរ ពិបាក មីងបន្ថែមធ្វើម៉េចបានបានអាស័យទូចទូចឈ្មៀលឈ្មៀលនេះបងប្អូននេះធ្វើម៉េចបានបានអាស័យទូចចឹងទៅបិទអាម៉េចបានបានទូចចឹង យើងកាប់អស័យមកយើងសាប់ទីបន្ទោះអញ្ចឹងទៅ សាប់ជាបន្ទោះមានអូនេះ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 បងប្អូននេះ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 សាប់ចឹងហ៎ ចា នេះបងប្អូននេះល្អល្អចេះទូចមែនទេណាធំជាងអាស័យសក់បន្តិចបន្តិចទេបើបាទហើយបន្ទាប់ពីសាប់ជាពីបន្ទោះល្អហើយធ្វើម៉េចទៀត គេពុត គេពុតចឹងទៅ ពុតបានមកចេញចឹង អូបាទ ចា ហើយអូស្មុកស្មាញណាស់បើគ្រាន់តែស្ដាប់ក៏មានអារម្មណ៍ថាមិនដឹងចាប់ផ្ដើមពីណាទៅណាទេ ចាប់ផ្ដើមពីកាប់អស័យមកអាអារួចបានពុះ ពុះ ពុះរួចបាត់ បិទ ចាបាត់រួចបាត់អានេះហើយបានអានេះ100អានេះក៏100អានេះក៏100 100ដូចគ្នា អូមានតូចមានធំ ចា បាទហើយបន្ទាប់មកធ្វើម៉េចទៀត បន្ទាប់ហើយបានពុះបន្ទោះពុះបន្ទោះហើយពុតកោតយកបន្ទោះនេះក កោត ចា កោតមិន កោតទៀតយកកបាត់បន្ទោះកោតអញ្ចឹង កោតឲ្យវាលង ចា បើអត់កោតអត់ស្អាត អត់ស្អាត កោតទៀតហើយបានយកមក ក ក កហើយករួចបានគេចាប់ផ្ដើមលើកវាអញ្ចឹង លើកជាអញ្ចឹងហើយធ្វើម៉េចទៀត លើកអញ្ចឹងហើយត្បាញ ត្បាញត្បាញហើយធ្វើម៉េចទៀត ត្បាញហើយត្បាញហើយវាវិញហើយអញ្ចឹងហើយរួច ត្បាញហើយប៉ុណ្ណឹងរួចហើយ ចា ប្រើបានហើយ ចា ហីចា បែក មិនទាន់ក្តាប់មិនទាន់ចំហុយផងតែចាឥឡូវបន្ទាប់ពីត្បាញបានជាអញ្ចឹងហើយយើងក្តាប់ ចា ប៉ុន្តែក្តាប់ហ្នឹងយើងកាត់អាសុយមួយខាងខាងចោលហ៎ ចាចាបានគេដាក់កណ្ដាប់ពាត់ ដាក់ក្តាប់ក្តាប់ពាត់ហើយគេចងក្តាប់រឹតចឹងទៅ ចា បន្ទាប់ពីប៉ុណ្ណឹងហើយក៏អត់ទាន់រួចទេគេថាយកទៅចំហុយឲ្យក្រហមមកកុំឲ្យមេ គេដាក់ ស៊ីណានេះ អាហ្នឹងគេហៅដាក់កណ្ដាប់ ដាក់ក្តាប់ហើយគេយកទៅចំហុយចំហុយហើយយកមកក្តាប់បិទតាពាក់បិទអីបិទកដោបិទអីច្រើនណាស់ណា គេដាក់ក្តាប់ក្តាប់ហើយយកទៅហុយហើយมันក្តាប់តាមក្រោយ ចា អូយអាហ្នឹងអត់ខុសពីអារឿងគោឆ្កែគោបបួលឆ្កែធ្វើស្រែណានោះណា ហ្នឹងហើយ ដល់ពេលច្រើនមកច្រើនបាត់ពេកអើយបាច់ទេ ចិត្តឡា ចិត្តឡា មែនម្នាក់ចិត្តខ្ជិលមែនម្នាក់អាសាគេចេះចេះស្មឹកស្មៀលធ្វើចឹង បងប្អូនកំពុងតែមើលហ្នឹងអ្នកខ្លះអត់សូវស្គាល់ហើយអត់សូវឲ្យតម្លៃទេបងប្អូនគួរតែងាកមកចាប់អារម្មណ៍និងឲ្យតម្លៃវិញមិនឃើញបានលឺមីងរៀបរាប់ប៉ុណ្ណឹងថាពិបាកណាស់អញ្ចឹងចូលរួមចំណែកជួយគ្រប់គ្រងផង ចា ឥឡូវរឿងដែលហួសចិត្តបំផុតនោះគឺថោកមហាសែនថោក ហ្នឹងហើយមហាសែនថោក មីងក៏ថាថោកមហាសែនថោកមិនមែនថោកអីទេមិនមែន BA ថោកទេ ពីអីថោកឯងថោកកត្រង នេះកត្រងនេះគូតោកសឹងតែមិននឹកស្មាន ហ្នឹងហើយមិនមែន BA ថោកឯងថោកកត្រង ថោកកត្រង ពីមុនបាន100បាន50000មែនតែឥឡូវអត់បាន30000 40000ខំត្រង់អាកត្រងស្អាតបានបាន40000បើកត្រងក្តាប់រួចអត់ស្អាតអត់បានទេ ចុះតូចតូចទេបានមួយប្រហែល អាហ្នឹងហ៎ បាទបើធ្វើហើយ ធ្វើឲ្យដល់បានមួយម៉ាស់បើខ្ញុំលក់100 100 ហ្នឹង100បានប៉ុន្មានពួកអទូចនេះ 100បាន20000 100 20000 ចា20000លុយខ្មែរ ចែកខ្លួនឯងទៅខ្ញុំអត់ហ៊ាននិយាយច្រើនព្រោះគេថាខ្ញុំនឹងចេះចោះទៀតឡើយតោះអញ្ចឹងអមីងអូប្រហែលណាហើយទីផ្សារឥឡូវមិនដែរពេលដែលធ្វើបានមានគេយកអស់អស់ឬក៏ពេលខ្លះសល់ដែរ ហ្នឹងហើយបើខ្ញុំលក់ស្រាប់ស្រាប់ទៅគេអ្នកតែក្តាប់ក្តាប់នឹងគេយកអស់អស់ មានន័យថាយើងលក់ឲ្យតែអ្នកក្តាប់ទេយើង ចា មីងមីងគាត់ធ្វើតែប៉ុណ្ណេះទេគេ ចា ពាក់កណ្ដាលសម្រាប់ ចា បាទហើយបានគាត់លក់ទៅឲ្យអ្នកគាត់ធ្វើសម្រាប់ដល់ពេល ចា អ្នកសម្រាប់ហ្នឹងបានលក់លក់ចេញតែម្ដងអញ្ចឹងយើងអត់ដឹងថាតើ ចា យ៉ាងណាអីយ៉ាងណីទេបងប្អូន ចា ហើយពី20000ហ្នឹងគឺពាក់កណ្ដាលសម្រាប់ទេណាមីងណា ចា បាទអញ្ចឹងតម្លៃវាចង់និយាយថាមហាសែនថោកហើយប៉ុន្តែក៏វាមិនថោកពេកប៉ុន្តែក៏អត់អត់ថ្លៃដែរអត់រួចថ្លៃអាស័យទេតោះ អា មីង ស៊ីម្ដង5000 តោះមីង ហើយកាប់3000ទៀត បាទបូកបញ្ចូលគ្នាទៅគឺទៅតាមហ្នឹងហើយ ចា វិញចុងក្រោយមានអីប្រែផ្ដាំទៅកាន់បងប្អូនយើងគាត់កំពុងតែមើលនេះចង់ឲ្យគាត់ជួយចូលរួមចំណែកជួយគាំទ្រជួយ share វីដេអូនេះជួយគាំទ្រផលិតផលខ្មែរកតងប្រហុកខ្មែរយើងឬក៏មិនមានអីផ្ដាំអាចផ្ដាំបាន ឲ្យបងប្អូនជួយគ្រប់គ្រងកត្រងខ្មែរបានថ្លៃផង បាទ កុំឲ្យថោកពេក បាទ ឲ្យ100ឲ្យបាន60000 70000ផង មួយបាន6 700ណាបងប្អូនយើង ចា ហើយបងប្អូនខ្លះឆ្ងល់ចេះទៀតដែរនេះឆ្ងល់វែងឆ្ងាយទៀតប៉ុន្តែខ្ញុំអត់បកស្រាយក្នុងវីដេអូនេះទុកឲ្យឆ្ងល់បណ្ដោយទៅបាទព្រោះគាត់ប្រកែកឆ្ងល់ពេកណាវិញណា ចា តោះអញ្ចឹងចុងក្រោយខ្ញុំមានតែប៉ុណ្្នឹងទេបងប្អូនយើងជួយ share វីដេអូនេះប្រសិនបើស្រឡាញ់អ្វីដែលជាគេដំណែកដូនតារបស់យើងដែលលោកបានបន្សល់ទុកគ្រប់ជំរាបលាពីខ្ញុំបាទ BA សិប្បកម្មខ្មែរអរគុណ។